ាត់ច្រើនអាភេតោះមានបណ្ដាជនទាំងប្រុសទាំងស្រីបានទៅដល់ទីណាសុខាព្រះបានមានមនុស្សទូយ៉ាងមិនបានចំពោះជនជាតិអ៊ីស្រាអែលហ្នឹងដល់ឯងក៏មានចាំបានដែរប្រាប់មកគេបន្ទូលថាមានតែអឺរ៉ុនទេអត់សរីមានតែម៉ូសេទេដែលមានសិទ្ធិឡើងទៅលើភ្នំនោះឬក៏មកឈរជិតនៅត្រង់ជើងភ្នំនោះប៉ុន្តែបណ្ដាជនអ៊ីស្រាអែលគឺគ្មានសិទ្ធិទេមែនទេចាំបានអត់មែនអូខេប្រាប់មានបន្ទូលចាំហើយសុខាពួកគេស្គាល់បង្កប់ព្រះអត់អត់ទេអញ្ចឹងព្រះគឺបន្ទូលថាអត់ពួកគេជិតជើងភ្នំនោះទេប៉ុន្តែពួកគេបាជាទៅជិតជើងភ្នំហើយសុខាដែលចាំបានបាទពេលស្ពតសាប់ជាខាងនេះតោះបើប្រឹកថ្ងៃទី3ពួកបណ្ដាជនក៏មកគ្នាទៅហើយត្រង់ត្រង់ជើងភ្នំស៊ីណាយនោះក៏មានមនុស្សសោកគោមានភ្នែកបន្ទោន